លោកកៅវណ្ណប្រធានមន្ត្រីសុខាភិបាលខេត្តត្បូងឃ្មុំបានប្រាប់បណ្ដាញព័ត៌មានហ្វ្រេសញូនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះថាមានបុរសជនជាតិខ្មែរម្នាក់បានស្លាប់កំឡុងពេលធ្វើចលិស័កនៅក្នុងអនុវិទ្យាល័យស្វាយក្លៀងស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំលោកកៅវណ្ណបានឲ្យដឹងទៀតថាជនជាតិខ្មែររូបនេះបានស្លាប់នៅថ្ងៃទី22ខែកក្កដាឆ្នាំ2020វេលាម៉ោង ប្រាំពីរនិងសាមសិបនាទីយប់កំឡុងពេលដែលធ្វើចលិស័កបាន3ថ្ងៃជាមួយនឹងអ្នកធ្វើចលិស័កចំនួន10នាក់មន្ត្រីជំនាញបានចុះទៅធ្វើកសលវិច័យសាកសពបរោះខាងលើហើយសន្និដ្ឋានថាគាត់ស្លាប់ដោយសារខ្យល់កូខណៈមុនពេលស្លាប់បរោះរូបនេះបានប្រើថ្នាំផ្ដាសាយយកមកលេបផងដែរប្រធានមន្ត្រីសុខាភិបាលខេត្តត្បូងឃ្មុំបានលើកឡើងបន្ថែមទៀតថាបរោះជនជាតិខ្មែររូបនេះគឺជាអ្នកឆ្លងដែនតាមផ្លូវគោកមកពីប្រទេសម៉ាឡេស៊ី ដោយធ្វើដំណើរឆ្លងកាត់ប្រទេសថៃមុនចូលមកដល់កម្ពុជាវិញបើតាមប្រធានសុខាភិបាលជនរួមគ្រោះស្លាប់មិនបណ្ដាមកពីជំងឺកូវីដ-19នោះឡើយដោយសារខាងគ្រូពេទ្យមិនទាន់បានយកសំណាក់ទៅពិនិត្យនៅឡើយនោះទេសូមបញ្ជាក់ថារហូតមកដល់ថ្ងៃទី23ខែកក្កដាឆ្នាំ2020នេះកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺកូវីដ-19ចំនួន192កើសិប8នាក់ដែលក្នុងនោះ មានមរយសាយសពីអ្នកបានជាសះស្បើយនិង50អ្នកកំពុងសម្រាកនៅមន្ទីរពេទ្យខណៈដែលពីអ្នកជាពលរដ្ឋអាមេរិកសម្រាប់ព្យាបាលនៅក្នុងស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាថ្មីត្បិតតែមានករណីឆ្លងថ្មីៗនេះក៏ដោយប៉ុន្តែករណីទាំងនោះសុទ្ធសឹងតែជាករណីនាំចូលដោយមិនទាន់មានការឆ្លងចេញពីពលរដ្ឋនៅក្នុងប្រទេសឡើយប៉ុន្តែទោះជាយ៉ាងណាក្តី ទាំងប្រមុខរាជរដ្ឋាភិបាលក្រសួងសុខាភិបាលនិងស្ថាប័នពាក់ព័ន្ធបានអំពាវនាវឲ្យពលរដ្ឋបន្តអនុវត្តវិធានការសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនដើម្បីទប់ស្កាត់ការឆ្លងមកដល់សហគមន៍នៅក្នុងពេលខាងមុខ